អ្នកស្នេហាគុណខ្មែរបានឃើញហើយមុនប្រគួតអ្នកលេងមកຈາກខ្សែក្រវាត់ចាចរានស្ថាប័នដែលមកពីប្រទេសប្រេស៊ីលនោះនេះដែលជាគូប្រគួតរបស់អ្នកលេងពូថៅដៃធឿនធេរាបានលេងទឹកមុខដឹងឌឺដងដាក់អ្នកលេងពូថៅដៃធឿនធេរាដែលជាក ලා ករគុណខ្មែររបស់យើងដោយរកគេហាក់មើលស្រាលក ලා ករគុណខ្មែររបស់យើងប៉ុន្តែនៅពេលដែលឡើងដល់សង្វៀនប្រគួតទើបដឹងថាក ලා ករគុណខ្មែររបស់យើងខាងប៉ុណ្ណាចុងក្រោយគឺត្រូវមួយដៃដេកស្អាតនៅលើសង្វៀនហើយលែងលឺតែម្ដងតតិការការប្រគួតនៅលើ គង្វៀនវរក្សនាគុនខ្មែរកាលពីយុគមុននេះជាប្រតិការប្រគួតដោះអចារ្យមួយដែលពុំធ្លាប់មានពីមុនមកនិងអាចចាត់ទុកថាជាប្រវត្តិសាស្ត្រសម្រាប់ប្រតិការប្រគួតគុណខ្មែរនៅក្នុងប្រទេសកម្ពុជាយុគមុននេះអ្នកលេងពូថៅដៃធឿនទេរ៉ាប្រៀបដូចជាហេរ៉ូនៅក្នុងដងចិត្តអ្នកគាំទ្រប្រដាគុណខ្មែរយាងអញ្ចឹងដោយសារតែរុកគេបានបដួលកីឡាករពូកែឌឺប្រេស៊ីលដានីយ៉ែលតូរេសត្រឹមទឹកទី2 ពលឲ្យអ្នកចូលរួមទស្សនានៅផ្សារទំនើបជីបម៉ុង2.1មេហ្កាវ៉ាត់ផ្ទាល់អង្គួយមិនជាប់កាអីក្រោកឈរស្រែកហូកញ្ជ្រាវឡើងកងរំពងតែម្ដងពិសេសជាងនេះទៅទៀតគឺមានចំនួនអ្នកចូលទស្សនាតាមរយៈការ Live ផ្ទាល់រហូតទៅដល់ជាង 776.7K នេះគឺជាប្រតិការប្រគួតដកអស្ចារ្យមួយដែលបានបបាយកំណត់ត្រាប្រវត្តិសាស្ត្រគុណខ្មែរថ្មីមួយទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាសូមជម្រាបផងដែរថាមហាប្រតិការ Workshop គុណខ្មែរកាលពីយប់មិញនេះមានការអញ្ជើញចូលរួមដោយផ្ទាល់ពី សំណាក់ថ្នាក់ដឹកនាំជាច្រើនរូបក្នុងនោះរួមមានឯកឧត្តមបណ្ឌិតថោងខុនទេសរដ្ឋមន្ត្រីទទួលបន្ទុកជំរញការអភិវឌ្ឍចលនាកីឡានិងដឹកនាំគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជាប្រធានគណៈកម្មាធិការអភិវឌ្ឍទេសចរនិងជាប្រធានគណៈកម្មាធិការគ្រប់គ្រងនិងអភិវឌ្ឍទេសចរសៀមរាបអង្គរហើយក៏មានឯកឧត្តមឃុតហាក់រដ្ឋមន្ត្រីក្រសួងអធិការកិច្ចឯកឧត្តមវ៉ាសុខធានិងលោកជុំទៀងអុកងាជุปមានអគ្គនាយកាក្រមហ៊ុនថនគ្រប់ អ្នកអុកងារលៀងមេងនិងអ្នកអុកងារលៀងខុនតំណអ្នកដឹកនាំក្រុមហ៊ុនខ្មែរប៊្រីឈីសព្រមទាំងតំណអ្នកដឹកនាំជាច្រើនរូបទៀតផងដែរ